បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកបោះសំណាញ់មួយសារទៀតហើយប៉ុន្តែមិនមែនបងសំណាញ់នៅកន្លែងចាស់ទេកន្លែងចាស់គឺនៅខាងមុខនោះថ្ងៃនេះយើងមកបងនៅកន្លែងថ្មីមួយកន្លែងនេះគឺជាទំនប់ទឹកមួយបាទទឹកមួយកន្លែងទឹកសម្រាប់តែគេធ្វើការបាទកន្លែងនេះនៅមានប្រជាពលរដ្ឋរបស់យើងមកចូលរួមធ្វើការនេសាទត្រីបាទច្រើនអ្នកបាទច្រើនគ្នាដែរបាទមានបងប្អូនខ្លះក៏មកអង្គុយលេងហូបចុកតិចតួចជាលក្ខណៈគ្រួសារមិត្តភក្តិសប្បាយដែរបាទសប្បាយចលអាកាសធាតុវិញក៏បរិសុទ្ធបាទចង់ដឹងមានថាសេរីភាពមិនណាក៏សូមជួយទស្សនាដល់គ្នាត្រីធំៗនេះបាទនេះគាត់ដាក់ទូបងប្អូនណាត្រូវការទិញមកជុំជើងបាយវត្តក្នុងKhaidornណាបាទនេះគឺគាត់អង្គុយត្រង់គាត់មិនចាំបាច់បងសំណាញ់ទេគាត់ចាំអង្គុយត្រង់នៅពេលដែលត្រីលោតចេញពីទឹកមកលោតច្រើនពីទឹកមកគាត់ចាំអង្គុយត្រង់ទៅម្ដងបាទនៅកន្លែងនេះមានបងប្អូនយើងមកបងសំណាញ់ច្រើនណាបាទច្រើនមែនតើហ្មងបាទហើយក៏សម្បូរត្រីទៀតបាទបងប្អូនយើងបងបានសឹងគ្រប់តែគ្នាបាទបងប្អូនចាំមើលសកម្មភាពគាត់អង្គុយត្រង់បាទនៅពេលដែលគាត់អង្គុយត្រង់ចឹងគឺមានត្រីដែលហែលមកបញ្ច្រាស់ទឹកហើយលោតមកក៏ចូលទៅក្នុងកត្រងរបស់គាត់តែម្ដងបាទខាងនោះក៏ច្រើនដែរបាទបងប្អូនយើងមករកត្រីច្រើនដែរបាទនៅខាងនេះទៀតទឹកហូរខ្លាំងណាស់បង